ជម្រាបសួរពុកម៉ែបងប្អូន25ខេត្តក្រុងបាទថ្ងៃនេះខ្ញុំបាទជាងចម្លាក់ប្រមាណនេះបាទសូមលើកម្រាមដៃដល់ពីចម្ងាយអូនកាយគោរពដល់សម្ដេចត្រង់ឯដំលោកជំទាវលោកអង្គញាអ្នកអង្គញាជាពិសេសបងបងបាទក្រុមវត្ថុស័ក្តិសិទ្ធិបងបងដែលគាត់មានរបស់បាទវត្ថុស័ក្តិសិទ្ធិនៅសល់ពីដូនតាបាទចង់យកមកស្រោបលេងម៉ូតដោយបងប្រុសបាទគឺបានពុកម៉ែបងប្អូនណាបាទម៉ូតនៅកន្លែងប្រមាណនេះគឺធ្វើមកមួយគ្មានពីរទេពុកម៉ែបងប្អូនបាទគឺយើងធ្វើសម្រិតសម្រាំងណាពុកម៉ែបងប្អូនបាទនេះគឺជាក្រចករបស់បងប្រុសគាត់លេងជារាហូបាទរាហូចាប់ច័ន្ទបាទអញ្ចឹងបងបងខ្លះគាត់មានរបស់ប៉ុន្តែអត់ដឹងស្រោបមកធ្វើមិនខ្មិចគឺបងបងអាចយកមកពុកម៉ែបងប្អូនយកមកជួបបងប្អូនផ្ទាល់បាទទីតាំងបងប្អូនគឺនៅខាងកើតសាលាបាទធម្មសិក្សាជ័យជំនះបាទផ្លូវ376ផ្ទះលេខ250សង្កាត់បឹងកេងកងសង្កាត់បឹងកេងកង3ពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនចាំ add Telegram លេខបងប្អូនមកគឺមាន0998677778បាទអញ្ចឹងការ design ដោយពុកម៉ែបងប្អូនបានឃើញហើយបាទទាំងការ design ទាំងការរចនាបត់គឺសុទ្ធសឹងតែជាអ្វីដែលជាអត្តសញ្ញាណខ្មែរយើងបាទពីព្រោះខ្ញុំបានបង្កើតនេះគឺទុកឲ្យកូនខ្មែរយើងជំនាន់ក្រោយបាទដែលគាត់ពាក់ទៅហោះទៅដល់ស្រុកក្រៅហើយក៏គេដឹងថាអូនេះគឺជារបស់ខ្មែរយើងណាពុកម៉ែបងប្អូនបាទនេះគឺជាអត្តសញ្ញាណខ្មែរយើងបាទអញ្ចឹងគឺឲ្យបរទេសនៅបាទទាំងក្នុងស្រុកនិងក្រៅស្រុកគឺគាត់បាទលន់មាត់ថាស្អាតបាទទឹកដៃជាងចម្លាក់ប្រមាណនេះបាទហើយអរគុណមែនតើសម្រាប់ការជួយ like share បាទ share ចូលគ្រប់ share ចូលផេកពុកម៉ែបងប្អូនបាទឥឡូវនេះខ្ញុំបានបង្កើត channel TikTok និង YouTube បាទគឺពុកម៉ែបងប្អូនអាចចូលមើលតាមរយៈ YouTube សូមជួយចុចសញ្ញា like និងមេដៃហើយនឹងអាចចូលមើលតាម link YouTube បានពុកម៉ែបងប្អូននៅអានីសមុទ្របាទហើយសង្ឃឹមថាពុកម៉ែបងប្អូនដែលគាត់មានរបស់បាទយកមកស្រោបហើយយកមកឆ្លាក់បាទជាបញ្ញាក្អែកជាឈើរបស់ដែលនៅសល់ពីដូនតាពុកម៉ែបងប្អូនអាចអញ្ជើញយកមកបានពុកម៉ែបងប្អូនបាទហើយការស្រោបនឹងមានអ្នកខ្លះគាត់សួរថាជាងតិចស្រោបទៅឆេះឆាបអត់ទេពុកម៉ែបងប្អូនបាទគឺយើងធ្វើនេះដូចពុកម៉ែបងប្អូនឃើញអញ្ចឹងបាទគឺយើងធ្វើមានដែលមានការឌីហ្សាញហើយយើងធ្វើជាពុំជ័របាទព្រីនជាពុំជ័រហើយបានយើងយកទៅចាក់បាទចាក់ហើយបានគ្រីបបាទបានហាយើងផ្សារមកជាប់ជូនរបស់ពុកម៉ែបងប្អូនហ្មងបាទខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាទ